channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានសិល្បៈកំសាន្តមានដែលចាប់អារម្មណ៍អត់ពេលតារាដើរតួជាកូនភ្លោះតើពួកគេបានតម្លៃខ្លួនបែបណាថៃភាគច្រើនអ្នកដែលស្នេហាវិស័យសិល្បៈថៃប្រកាសជាធ្លាប់មើលរឿងភាគដែលតួត្រូវសម្ដែងជាតួភ្លោះជាមនុស្សពីរផ្សេងគ្នាហើយការសម្ដែងបែបនេះវាហាក់ដូចជាមិនងាយស្រួលប៉ុន្មានទេដែលត្រូវដើរតួមនុស្សចរិតពីរផ្សេងគ្នាយ៉ាងដូចនេះចុះចំណាយតម្លៃខ្លួនរបស់ពួកគេបានប៉ុន្មានដែរពេលដើរតួបែបនេះតាមប្រភពព័ត៌មានថៃរដ្ឋបានបង្ហាញឲ្យដឹងថានៅពេលដែលតារាដើរតួជាកូនភ្លោះគឺពួកគេទទួលបានតម្លៃខ្លួនទ្វេដងព្រោះពួកគេត្រូវថត2ទៅ3ដងក្នុងមួយឈុតក្នុងនោះតារាភាគច្រើនក៏បានសារភាពនិងនិយាយត្រង់ដែរថាពួកគេមានការនឿយហត់ខ្លាំងនៅពេលដើរតួបែបនេះនៅក្នុងរឿងភាគហើយហេតុដូច្នេះដែរទើបពួកគេទទួលបានប្រាក់កម្រៃគុណជា2ជាមួយគ្នានេះដែរបាទតាមសង្កេតកន្លងមកតារាដែលធ្លាប់ដើរតួជាកូនភ្លោះមានដូចជាលោកណិតដិចគុនងីមីយ៉ានាងប៊ូណាលីនធីបនាងយ៉ាយ៉ាអូរ៉ាសាយ៉ានាងមីនភិចចាយ៉ានិងតារាផ្សេងទៀតជាច្រើនអ្នកទៀតសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចចុច Subscribe Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា